ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍ម្ដងទៀតនេះខ្ញុំចង់មកណែនាំអ្នកទាំងអស់គ្នាអំពីរបៀបប្រើប្រាស់ផលិតផល Big Queen Natural មុននឹងបង្ហាញពីរបៀបប្រើប្រាស់នឹងខ្ញុំសូមណែនាំថាតើអ្វីទៅជា Big Queen Natural Big Queen Natural គឺជាផលិតផលដែលមានការផ្សំឡើងពីធម្មជាតិពិត 100% មិនមានជាតិគីមីនឹងមានការទទួលស្គាល់ពីក្រសួងសុខាភិបាលនឹងមានការត្រួតពិនិត្យយ៉ាងត្រឹមត្រូវនឹងមានវិញ្ញាបនបត្រ SDA ពីប្រទេសថៃផងដែរនេះគឺជា Big Queen Natural ឈុតក្នុងមួយឈុតមាន3ប្រភេទទី1 Serum V-Shape Jewelry Face Serum V-Shape Jewelry Face Serum គឺជា Serum ដែលមានសារធាតុផ្សំពិសេសសម្រាប់ជួយទៅដល់ស្បែកមុខជួយបណ្ដុះកោសិកាធ្វើឲ្យរលញាស់ដំណើរការបានល្អនិងមានសារធាតុចិញ្ចឹមខ្ពស់ធ្វើឲ្យស្បែកភ្លឺពីខាងក្នុងជាពិសេសវាជួយធ្វើឲ្យស្បែករបស់យើងទប់ស្កាត់ស្នាមជ្រួញជ្រួញនិងព្យាបាលកន្លែងដែលមានស្នាមជ្រួញជ្រួញដូចជាក្រោមភ្នែកនិងកផងដែរលោកនេះអាចប្រើ1ទៅ2ដំណក់លាបនៅលើស្បែកមុខបន្ទាប់មកអ្នកនេះអាចប្រើជាមួយនឹង Skin ProtectorSkin Protector គឺជាឡេការពារកម្ដៅថ្ងៃដែលមានសារធាតុផ្សំសំខាន់បំផុតដែលធ្វើឲ្យស្បែករបស់លោកអ្នកមានសំណើមល្អនិងមិនមានជាតិខ្លាញ់វាការពារកម្ដៅថ្ងៃបានរហូតដល់10ម៉ោងលោកអ្នកលាបជាមួយនឹង Serum 1ទៅ2ដំណក់បន្ទាប់មកលោកអ្នកអាចលាប Skin Protector ពីលើលោកអ្នកអាចប្រើវានៅពេលព្រឹកនិងពេលថ្ងៃបានដូចគ្នានៅពេលយប់លោកអ្នកអាចលាបជាមួយនឹងសេរ៉ូម1ទៅ2ដំណក់នៅលើស្បែកដូចគ្នាម៉ាស្សាឲ្យសពជាពិសេសក្រោមភ្នែកនិងកបន្ទាប់មកលោកអ្នកប្រើជាមួយនឹង Brightening Skin Night Cream Brightening Skin Night Cream គឺជាគ្រីមដែលមានសារធាតុផ្សំល្អបំផុតវាមានដូចជាដើមឈាមនាគនិងសារធាតុផ្សំផ្សេងៗទៀតដែលមានគុណប្រយោជន៍បំផុតនៅក្នុងគ្រឿងសម្អាងទូទាំងពិភពលោកវាជួយឲ្យស្បែកយើងភ្លឺព្យាបាលស្នាមអុចខ្មៅនិងស្នាមមុនឬក៏ស្នាមអុចរួយជាដើមលោកអ្នកក៏អាចប្រើវាជា sleeping mask សម្រាប់គេងពេលយប់ដើម្បីព្យាបាលស្បែកដែលខូចខ្លាំងលោកអ្នកលាបជាមួយនឹងសេរ៉ូមនិងណៃគ្រីមបន្ទាប់មកលោកអ្នកគេងព្រឹកឡើងលោកអ្នកនឹងមានអារម្មណ៍ថាស្បែកមុខស្រស់ស្អាតនិងភ្លឺនៅពេលដែលអ្នកក្រោកពីគេងអរគុណសូមជម្រាបលាជួបគ្នាម្ដងទៀតនៅពេលក្រោយ